ចូលរួមទៅលើថ្នាល KMDX នេះទាំងគ្រប់ស្ថាប័នទាំងអស់ដែលពាក់ព័ន្ធគឺពិតជាទទួលនូវអត្ថប្រយោជន៍សំខាន់ណាស់គាត់អាចទទួលបាននូវប្រសិទ្ធភាពយើងអាចប្រើប្រាស់សុខភាពកាន់តែបានកាន់តែច្រើនជៀសវាងនឹងការខ្លាញ់បន្លំក្នុងការផ្លាស់ប្ដូរទិន្នន័យក្នុងការប្រើប្រាស់ទិន្នន័យដែលប្រកបដោយសុខភាពនឹងជួយឲ្យតម្លាភាពនឹងកាន់តែប្រសើរអនុលោមភាពតាមច្បាប់នាងខ្ញុំឈ្មោះធីមរមនីជាអគ្គនាយករងប្រតិបត្តិនិងក៏ជានាយិកាទំនាក់ទំនងគូភាគីធនាគារ ABA បានចូលរួមជាសមាជិក KMDX ផ្លូវការនៅខែមេសាឆ្នាំ2023យើងបានចុះ MOU ជាមួយនឹងក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុហើយបានទទួលបរិញ្ញាបត្រទៅលើជាសមាជិក KMDX ផ្លូវការនៅក្នុងថ្ងៃនោះមូលដ្ឋានដែលសំខាន់ក្នុងការដែលធនាគារ ABA បានចូលរួមនៅក្នុង KMDX នេះគឺដោយសារតែទីមួយ KMDX យើងដឹងហើយថាជាថ្នាលផ្លាស់ប្ដូរទិន្នន័យរបស់ប្រទេសកម្ពុជាយើងដែលមានការចូលរួមពីគ្រប់មជ្ឈដ្ឋានដូចជាស្ថាប័នរដ្ឋនិងស្ថាប័នឯកជនដូច្នេះជាមួយនឹងបច្ចេកវិទ្យាដែល ABA មានស្រាប់យើងបានភ្ជាប់ប្រព័ន្ធនេះជាមួយនឹង KMDX ដើម្បីអាចពង្រីកសេវាកម្ម Digital របស់រដ្ឋាភិបាលយើងឲ្យជួយដល់ធនាគារយើងក្នុងការទី1ដូចជាយើងអាចផ្ទៀងផ្ទាត់អត្តសញ្ញាណរបស់អតិថិជនយើងបានដើម្បីឲ្យការងារបើកគណនីនិង onboard គណនីរបស់អតិថិជននេះកាន់តែមានប្រសិទ្ធភាពកាន់តែមានតម្លាភាពកាន់តែចំណាយពេលវេលាតិចហើយជាពិសេសគឺអាចកាត់បន្ថយហានិភ័យដូចជាការក្លែងបន្លំផ្សេងៗចំណុចទាំងអស់នេះគឺអាចជួយឲ្យអតិថិជនយើងមានគេហៅថាបទពិសោធន៍កាន់តែប្រសើរជាងមុននៅក្នុងការប្រើប្រាស់ព្រោះគាត់អាចចំណេញពេលវេលាគាត់អត់ចាំបាច់ទៅដល់សាខាផ្ទាល់នៅក្នុងការបើកគណនីទេអញ្ចឹងទាំងអស់នេះធ្វើឲ្យគាត់មានទំនុកចិត្តមានការងាយស្រួលដែលធ្វើឲ្យគាត់ជំរុញចិត្តគាត់ឲ្យប្រើប្រាស់សេវាកម្មនេះកាន់តែប្រសើរជាងមុនអញ្ចឹងនៅក្នុងមូលដ្ឋាននេះដែរធនាគារ ABA ក៏ចង់មានការទូនាទីសំខាន់មួយដែរនៅក្នុងការជួយគ្រប់គ្រងគេហៅថាទិសដៅរបស់រដ្ឋាភិបាលយើងនៅក្នុងការជំរុញឲ្យមានសេដ្ឋកិច្ច Digital និង FinTech នេះដើម្បីសេវាកម្មទាំងអស់នេះឲ្យកាន់តែទូលំទូលាយជូនដល់ប្រជាពលរដ្ឋយើងចា៎ API របស់ KMDX ដែលធនាគារ ABA បានប្រើប្រាស់គឺទី1តាក់ទងជាមួយនឹងការសម្គាល់អត្តសញ្ញាណរបស់អតិថិជនដែលយើងអាចផ្គូផ្គងនិងផ្ទៀងផ្ទាត់ជាមួយនឹងព័ត៌មានពីក្រសួងមហាផ្ទៃដូចជាទៅលើសុពលភាពទៅលើរបស់អត្តសញ្ញាណប័ណ្ណទៅលើឈ្មោះនិងថ្ងៃខែឆ្នាំកំណើតហើយចំណុចទី2នៃ API គឺយើងទៀងទាត់ទៅលើផ្ទៃមុខតែវាកាន់តែជួយឲ្យការ process បើកគណនីនឹងកាន់តែមានសុខភាពចំណុចទាំងពីរនេះគឺយើងបានយកចូលទៅក្នុងនីតិវិធីឬក៏ដំណើរការ eKYC នៅក្នុង ABA Mobile របស់ពួកយើងដើម្បីឲ្យកាន់តែសុវត្ថិភាពហើយនិងសុខភាពដូច្នេះយើងឃើញថាការប្រើប្រាស់សេវាកម្ម eKYC តាម KMDX នេះគឺជួយឲ្យយើងធនាគារនឹងអាចប្រតិបត្តិការទូនាទីយើងឲ្យកាន់តែមានប្រសិទ្ធភាពមានតម្លាភាពហើយអាចអនុលោមបានតាមច្បាប់ជួបជាមួយនឹង compliance តាម regulation របស់យើងហើយជួយឲ្យអតិថិជនយើងពីភាគច្រើនអាចងាកមកប្រើប្រាស់សេវាកម្មហិរញ្ញវត្ថុបានកាន់តែច្រើនជួយគេហៅថា unbank ទៅ bank population បានកាន់តែប្រសើរហើយចំណុចទាំងអស់នេះបើយើងគិតពីគេហៅថាអត្ថប្រយោជន៍ជាយុទ្ធសាស្ត្ររបស់ធនាគារ ABA គឺត្រង់ថាដោយសារយើងជាធនាគារធំជាងគេនៅក្នុងប្រទេសកម្ពុជាដែលមានអតិថិជនជាង5លាននាក់ដូច្នេះការដែលយើងអាចធ្វើការប្រើប្រាស់ eKYC នេះដើម្បីស្របជាមួយនឹងការពារហានិភ័យការពារការក្លែងបន្លំការពារការ fraud prevent fraud ផ្សេងៗនិងជួបជាមួយនឹង compliance ទាំងអស់នេះគឺជួយឲ្យយើងអាចក្លាយទៅជា compliance leader មួយនៅក្នុង industry អាចក្លាយទៅជា tax leader មួយនៅក្នុង industry ហើយសំខាន់មួយទៀតអាចក្លាយទៅជា trusted partner មួយសម្រាប់ប្រទេសកម្ពុជាយើងនៅក្នុងការបម្រើទៅលើយុទ្ធសាស្ត្រសេដ្ឋកិច្ច digital ឲ្យបានកាន់តែប្រសើរឡើងចា៎ការចូលរួមជាមួយនឹងថ្នាល KMDX នេះគឺជួយឲ្យយើងអាចប្រើប្រាស់ទិន្នន័យអត្តសញ្ញាណដែលបានផ្ទៀងផ្ទាត់រួចជាមួយនឹងក្រសួងមហាផ្ទៃដែលយើងគិតទៅជាព័ត៌មានទិន្នន័យប្រភពទិន្នន័យតែមួយគត់ដែលអាចជឿទុកចិត្តបានបើយើងមើលពីមុនពេលយើងចូលរួមគឺទៅលើ KMDX នេះគឺយើងឃើញថាយើងមានប្រតិបត្តិការមួយចំនួនជាក់លាក់ដែលយើងមានជំហានជាក់លាក់មួយចំនួនដែលយើងត្រូវធ្វើការផ្ទៀងផ្ទាត់ដោយផ្ទាល់ពីបុគ្គលិកធនាគារនៅក្នុងការ onboard គណនីថ្មីរបស់អតិថិជនយើងដូច្នេះយល់ឃើញថាការធ្វើជា manual ការធ្វើដោយដៃឬក៏ការឆែកដោយអត់មានការ support ពីមូលដ្ឋានទិន្នន័យជា digital នេះគឺអាចធ្វើឲ្យយើងស៊ីពេលវេលាច្រើនចា៎ហើយពេលខ្លះឧទាហរណ៍ដូចជានៅពេលដែល
ទិន្នន័យឬក៏គណនីរបស់អតិថិជនខ្លះដែលយើងគួរតែអាចបើកបានអាចទៅជាបើកមិនបានវិញតែដល់ឡែកនៅពេលដែលយើងបានចូលរួមគឺយើងឃើញថាវិសាលភាពនៃការប្រើប្រាស់នឹងការបើកគណនីអតិថិជនដែលប្រកបដោយសុក្រឹតភាពនេះកាន់តែប្រសើរតាំងសុក្រឹតភាពតាំងប្រសិទ្ធភាពតាំងកាត់ចំណាយពេលវេលាអញ្ចឹងគឺយើងអាចទទួលបាននៅសេវាកម្មមួយដ៏ប្រសើរជួយឲ្យមានបទពិសោធន៍ល្អសម្រាប់ការប្រើប្រាស់របស់អតិថិជនដែលជាប្រជាពលរដ្ឋយើងដូច្នេះយើងត្រឡប់មកវិញយើងឃើញថាការជួយប្រសិទ្ធភាពនេះមិនមែនត្រឹមតែលើពេលវេលាទេគឺយើងជាពិសេសទៅទៀតគឺតាក់ទងជាមួយនឹងការពារបាននៅការក្លែងបន្លំដែលជាហានិភ័យខ្ពស់ដែលធនាគារត្រូវប្រុងប្រយ័ត្នដែលជា compliance ឬក៏ច្បាប់ដែលយើងចង់បានពីសេវាកម្មគណនីរបស់សេវាកម្មហិរញ្ញវត្ថុរបស់ធនាគារយើងហេតុដូចនេះយើងឃើញថាជាមួយនឹងការប្រើប្រាស់ទិន្នន័យពី KMDX នេះជួយឲ្យយើងមានវិសាលភាពធំសម្រាប់គ្រឹះស្ថានធនាគារនិងគ្រឹះស្ថានហិរញ្ញវត្ថុទូទៅនឹងអាចជួយគាត់ឲ្យប្រើប្រាស់សេវាកម្មហិរញ្ញវត្ថុ Digital ដើម្បីបម្រើឲ្យអតិថិជនគាត់អាចចូលមកប្រើប្រាស់បានកាន់តែច្រើនដែលជួយឲ្យធនាគារយើងគឺគេហៅថាមាន Digital Leadership មួយចាដ៏ល្អដើម្បីជួយគ្រប់គ្រងទិសដៅរបស់រដ្ឋាភិបាលនៅក្នុងសេដ្ឋកិច្ច Digital ដែរការចូលរួមទៅលើថ្នាល KMDX នេះទាំងគ្រប់ស្ថាប័នទាំងអស់ដែលពាក់ព័ន្ធគឺពិតជាទទួលនូវអត្ថប្រយោជន៍សំខាន់ណាស់យើងមើលចាប់ផ្ដើមពីស្ថាប័នគ្រឹះស្ថានហិរញ្ញវត្ថុទៅដូចជាបានទៅជាខាងដើមមុននឹងមិញគឺគាត់អាចទទួលបាននូវប្រសិទ្ធភាពយើងអាចប្រើប្រាស់សុក្រឹតភាពកាន់តែច្រើនជៀសវាងនឹងការក្លែងបន្លំហើយយើងអាចមានសុក្រឹតភាពនៃការ onboarding អតិថិជនជាដើមដោយឡែកសម្រាប់អតិថិជនគឺជួយគាត់កាន់តែមានបទពិសោធន៍ស្រួលងាយចំណេញពេលវេលាដោយមិនចាំបាច់មកសាខាផ្ទាល់ហើយចំណែកឯអង្គភាពស្ថាប័នរដ្ឋគឺយើងឃើញថាគាត់អាចគ្រប់គ្រងទិន្នន័យបានគាត់អាចមាននវានុវត្តន៍នៅក្នុងការដែលធ្វើថ្នាលមួយដែលអាចមិនគ្រាន់តែប្រើប្រាស់នៅក្នុងស្ថាប័នគាត់ប៉ុន្តែគាត់អាចជួយតម្រង់ទិសនិងជួយឲ្យអត្ថប្រយោជន៍ទៅស្ថាប័នឯកជននៅក្នុងការប្រើប្រាស់ជាដើមអញ្ចឹងនេះគឺសុទ្ធតែជាជួយសម្រួលការងាររបស់ស្ថាប័នមួយដែលឡែកសម្រាប់ស្ថាប័នឯកជនដែលគាត់ជា API provider ដែរនោះគាត់ក៏អាចមានសក្តានុពលនៅក្នុងអាជីវកម្មរបស់គាត់ជាដើមហើយគាត់អាចបង្កើតបាននូវស្តង់ដារមួយដើម្បីចូលរួមជាមួយនឹងថ្នាលទិន្នន័យនេះយើងគិតងាកមកវិញទៀតគឺអាចឲ្យមានកិច្ចសហប្រតិបត្តិការដ៏ល្អមួយរវាងខាងផ្នែករដ្ឋនិងផ្នែកឯកជនចា៎ connect គ្នាពីមួយទៅមួយពីស្ថាប័នរដ្ឋទៅស្ថាប័នឯកជនក្នុងការផ្លាស់ប្ដូរទិន្នន័យក្នុងការប្រើប្រាស់ទិន្នន័យដែលប្រកបដោយសុក្រឹតភាពនិងជួយឲ្យតម្លាភាពនឹងកាន់តែប្រសើរអនុលោមភាពតាមច្បាប់ដែលការងារទាំងអស់នេះគឺជួយជំរុញមែនទែនទៅលើសុវត្ថិភាពនិងទំនុកចិត្តផ្សេងៗដែលអាចជួយឲ្យមានសេដ្ឋកិច្ច digital ប្រកបដោយបរិយាបន្នដោយសារតែមានការចូលរួមពីស្ថាប័នរដ្ឋផងឯកជនផងអញ្ចឹងនេះគឺជាថ្នាលនិងប្រព័ន្ធសំខាន់ណាស់ដែលអាចជួយឲ្យធនាគារយើងអាចបង្កើតនៅផលិតផលថ្មីៗជាច្រើនហើយអាចជំរុញឲ្យសេវាកម្ម digital យើងកាន់តែប្រសើរឡើងហើយប្រសិទ្ធភាពទាំងអស់នេះគឺអាចជួយឲ្យវិសាលភាពរបស់ធនាគារអាចចូលរួមចំណែកក្នុងការអនុវត្តឲ្យបានច្រើននៅអតិថិជនដែលគាត់ប្រើប្រាស់សេវាកម្ម digital នេះឲ្យបានកាន់តែប្រសើរនិងមានសុក្រឹតភាពជាពិសេសគឺផ្ដាច់តាក់ទង digital ហ្នឹងហើយ reach out ទៅអតិថិជនឲ្យបានប្រើប្រាស់ឲ្យបានកាន់តែច្រើនទៀតចាសម្រាប់ជាសំណុំពរគឺនាងខ្ញុំយល់ឃើញថាធនាគារ ABA ចង់ស្នើសុំឲ្យមានឲ្យ KMDX ផ្ដល់នៅទិន្នន័យតាក់ទងនឹង passport ជាបន្ថែមទៅលើអត្តសញ្ញាណប័ណ្ណដោយសារនេះអាចផ្ដល់ជាជំរើសដល់អតិថិជនយើងនៅក្នុងការគាត់ងាយស្រួលបើគាត់មានអត្តសញ្ញាណប័ណ្ណក្តីឬ passport ក្តីគាត់អាច process onboard account ជាមួយនឹងពួកយើងបានយើងអាចធ្វើ eKYC ទៅលើទាំងពីរមូលដ្ឋានទិន្នន័យនេះបានកាន់តែល្អប្រសើរហើយឲ្យសេវាកម្មនេះកាន់តែទូលំទូលាយសម្រាប់ប្រជាពលរដ្ឋរបស់យើងទាំងមូលជាបន្ថែមពីលើនេះគឺចង់ស្នើសុំឲ្យខាង KMDX គាត់អាចពង្រីកវិសាលភាពនៃសេវា API ហ្នឹងទៅលើវិស័យសំខាន់ៗចម្បងផ្សេងៗមួយចំនួនទៀតដែលអាចជួយទ្រទ្រង់នៅក្នុងការអនុវត្តអាជីវកម្មរបស់ធនាគារវិស័យធនាគារហ្នឹងឲ្យបានកាន់តែមានប្រសិទ្ធភាពចា៎សូមអរគុណ